សម្តេចអគ្គមហាសេនាបតីឌីចូសែនបានមានប្រសាសន៍ក្រានអរំលឹកដល់មន្ត្រីរាជរដ្ឋាភិបាលត្រូវរក្សាភាពជាគំរូដោយធ្វើឲ្យខ្លួនឯងជាមន្ត្រីស្អាតស្អំបម្រើប្រជាជនប្រសាសន៍របស់សម្តេចដែលបានធ្វើនៅថ្ងៃនេះក្នុងកិច្ចប្រជុំគណៈរដ្ឋមន្ត្រីប្រចាំសប្តាហ៍ត្រូវគេឃើញថាគឺនៅក្នុងឱកាសគម្រប់ខួប1ឆ្នាំនៃការបង្កើតរាជរដ្ឋាភិបាលកម្ពុជាសូមជម្រាបថារាជរដ្ឋាភិបាលអាណត្តិទី5នឹងឈានដល់ខួប1ឆ្នាំនៅថ្ងៃទី24កញ្ញាឆ្នាំ2014សម្តេចឌីចូសែនបានមានប្រសាសន៍ក្រើនរំលឹកឡើងវិញនៅនីតិវិធីការទ្រង់ស៊ីជំរឿតាមរយៈឆ្លោះកញ្ចក់មួយទឹកដល់ក្អែលនិងព្យាបាលដោយតម្រូវឲ្យថ្នាក់ដឹកនាំស្ថាប័នរបស់រដ្ឋាភិបាលទាំងអស់ដឹកនាំការប្រជុំផ្ទៃក្នុងដើម្បីធ្វើការបូកសរុបវិធានការរកឲ្យឃើញចំណុចខ្វះខាតដើម្បីកែលម្អឆ្ពោះទៅរកវឌ្ឍនភាពនិងប្រសិទ្ធភាពការងារសម្រាប់ឆ្នាំខាងមុខនៅជាមួយគ្នានោះផងដែរសម្តេចជូសែនបានបញ្ជាក់ជាថ្មីម្ដងទៀតនៅជំហរនយោបាយគ្រប់គ្រងចិនតែមួយនិងបានចាត់ទុកតៃវ៉ាន់ជាខេត្តមួយរបស់ចិនតែប៉ុណ្ណោះនិងរាជរដ្ឋាភិបាលមិនអនុញ្ញាតឲ្យមានលើកទង់ជាតិតៃវ៉ាន់ឬមិនឲ្យមានតំណាងរបស់តៃវ៉ាន់នៅក្នុងទឹកដីព្រះរាជាណាចក្រកម្ពុជាឡើយទោះក្នុងរូបភាពណាក៏ដោយ